ជម្រាបសួរបងប្អូនបងប្អូនតោះទៅមើលទេសភាពតាមដងផ្លូវជាមួយខ្ញុំនៅទីក្រុងទឹកខ្មៅនៅពេលរសៀលតោះបងប្អូនថាតើមានគេលក់អីខ្លះនៅតាមដងផ្លូវបាទអរគុណបាទគំភ្លេចបងប្អូនជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងបងប្អូនបាទអរគុណច្រើនបងប្អូននេះមកចប់មកនំឯងពីស្មន់ឲ្យមកចប់មកពីបងអរេបងចាល់អរគុណអរគុណបងThank you.
1000ក្នុងម៉ូតហើយជាងឡើងឡងមួយគូ5000មួយគូ5000ក្នុងម៉ូតជាងឡើងឡងមួយគូ5000អរគុណបងប្អូនបានដែលបានទស្សនាបានពេទ្យសាលនៅតំបន់ដែលខ្ញុំរស់នៅនេះមានតែប៉ុណ្្នឹងបងប្អូនគឺមានគេលក់ដូរពេញដងផ្លូវអញ្ចឹងណាបាទវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនបន្ថែមទៀតអរគុណច្រើនបងប្អូនបាទ